បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះដែរខ្ញុំបាទសូមអរំបងប្អូនទាំងគ្នាទៅទស្សនាទស្សនភាពក៏ដូចជាទេសភាពធម្មជាតិតាមបណ្ដោយផ្លូវនៃតំបន់ឆ្នេរកែបនិងជាពិសេសទេសភាពដ៏ស្រស់ស្អាតពីលើអាកាសតាមបណ្ដោយផ្លូវនៅក្នុងតំបន់ទេសចរធម្មជាតិឆ្នេរអង្កោខេត្តកែបផងដែរសូមបងប្អូនមេត្តារីករាយទស្សនាវីដេអូនេះទាំងអស់គ្នាសូមអរគុណបាទសួស្តីបងប្អូនទាំងគ្នាម្ដងទៀតនេះគឺជាវីដេអូទី2ក៏ជាថ្ងៃទី2នៃដំណើរកម្សាន្តរបស់ពួកខ្ញុំនៅខេត្តកំពតហើយឥឡូវនេះខ្ញុំបាននឹងបងប្អូនព្រមទាំងពូកំពុងចាក់ចេញពីកន្លែងបោះតង់លំហែកាយដែលមានឈ្មោះថាផែសមុទ្រដើម្បីត្រឡប់ឆ្ពោះទៅកាន់ក្រុងកំពតវិញហើយថ្ងៃទី2នេះពួកខ្ញុំមានកម្រងធ្វើដំណើរចេញពីខេត្តកំពតដើម្បីឆ្ពោះទៅកាន់ខេត្តកែបធ្វើដំណើរតាមបណ្ដោយឆ្នេរសមុទ្រក្នុងខេត្តកែបរហូតដល់ផ្លូវថ្មីនៃទឹកដីឆ្នេរអង្កោលនិងសម្រាប់ញ៉ាំបាយថ្ងៃត្រង់នៅទីនោះតែម្ដង
ไปเดี๋ยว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 ไป